យើងចូលវគ្គទី2យើងនឹងពិភាក្សាលម្អិតបន្តិចពីមនុស្សដែលយើងនៅក្បែរពីព្រោះអ្នកដែលយើងនៅក្បែរមានឥទ្ធិពលលើជីវិតយើងច្រើនអញ្ចឹងបានប្រពន្ធលោកឲ្យតម្លៃការសែបគប់មិត្តត្រូវជាមង្គលដ៏ឧត្តមឧត្តមប៉ះដំបូងនេះខ្ញុំចង់បងប្អូនសិតតែមានមិត្តភ័ក្ដិទាំងអស់គ្នាបើចង់ឲ្យបងប្អូនលើកយកថាមិត្តមិនល្អហ្នឹងមិត្តយ៉ាងម៉េចវិញអូនអាចលើកបងចេញថ្វាយគុំតែកូនខ្ញុំកណាជួបប្រទេសផ្ទាល់គឺមិត្តភ័ក្ដិមិនល្អរបស់ខ្ញុំកណាគឺកត់តែពីនិយាយទៅកត់តែពីផលប្រយោជន៍ខ្លួនឯងហើយនិយាយល្អតែមាត់នៅពីមុខខ្ញុំកណាអីគឺធ្វើល្អតែនៅពីក្រោយនិយាយដើមហើយពេលដែលមានគ្រាអាសន្នអីចឹងតែតែទុកខ្ញុំកណាចោលនៅម្នាក់ឯងហើយអត់មានការទទួលខុសត្រូវអូយអរគុណច្រើនណាស់បានលើកច្រើនចំណុចល្អមែនតើមនុស្សហ្នឹងគេហៅមនុស្សមុខពីរជួនកាលនៅពីមុខយើងឯញឹមដល់ក្រោយខ្នងយើងវិញនិយាយក្រក់ពីយើងហើយជួនកាលទៅខ្សែគប់យើងហ្នឹងចង់បានតែប្រយោជន៍ពីយើងឯដល់ពេលយើងអស់ប្រយោជន៍ទៅគេលែងខ្សែគប់ជាមួយយើងហើយអាហ្នឹងជាចំណុចមិនលោះហើយបើគ្រោះថ្នាក់ជាងហ្នឹងទៀតនាំយើងដើរផ្លូវខុសតែថាចង់ឲ្យបងអូនណាម្នាក់លើកពីមិត្តល្អអមិត្តល្អម្ដងមិត្តល្អបងអញ្ជើញកណាសូមថ្វាយបង្គំព្រះអង្គអរដែលហៅថាមិត្តល្អគឺជាមិត្តដែលចេះជួយយកអាសាគ្នាពេលដែលមិត្តមានអាសន្នចេះជួយហើយមិនចង់បានគុណពីមិត្តវិញហើយស្រឡាញ់មិត្តដោយស្មោះត្រង់អបាទហ្នឹងហើយអរគុណច្រើនចឹងអញ្ចឹងសរុបទៅមានលក្ខណៈតាមតើទៅយើងអាចមើលយល់បានដែរមនុស្សណាមនុស្សមិត្តល្អមិត្តមិនល្អប៉ុន្តែការពេលវេលាយូរតិចទើបដឹងថាមនុស្សហ្នឹងមនុស្សល្អឬក៏មិនល្អក្នុងពុទ្ធសាសនាខ្ញុំកំណត់សមភាពចង់បង្ហាញអំពីលក្ខណៈរបស់មិត្តល្អអាមិត្តមិនល្អហើយនិងមិត្តល្អអញ្ចឹងសូមស្លាយបង្ហាញពីរឿងលក្ខណៈរបស់មិត្តមិត្តល្អមានចំនួន4ហើយមិត្តល្អក៏មាន4ដែរនេះមិត្តមិនល្អគឺមិត្តនឹងឃើញតែប្រយោជន៍ចង់បានប្រយោជន៍មកខ្លួនឯងឯងនៅពេលដែលអ្នកនឹងមានមុខមានមាត់មានលុយមានកាក់មានកិត្តិយសគេឈ្មោះរត់ទៅរកគ្នាហើយដល់ទៅពេលអស់ទៅលែងរាប់អានគ្នាឯងមិត្តល្អតែសម្ដីអូបច្ចើចបច្ចាបច្ចប់ជើងលើកដៃដើម្បីបានប្រយោជន៍មកខ្លួនល្អតែសម្ដីឯងហើយបើថាអត់អីចាំខ្ញុំជួយអត់អីចាំខ្ញុំជួយបានតែខ្ញុំចាំខ្ញុំជួយហ្នឹងបើតម្ដែឃើញជួយអីឯងមនុស្សហ្នឹងសន្យាខ្យល់អាហ្នឹងក៏មិនស្រួលដែរទី4ចាក់បដោយតាមអាយើងនិយាយខុសក៏ល្អអានិយាយត្រូវក៏ល្អអត់ប្រាប់ថានេះខុសហើយអានោះត្រូវហើយអត់ទេគឺថាអូយល្អណាស់អូយលោកជំទាវអូយឯអដាមល្អណាស់អូយបងត្រូវហើយត្រូវហើយហើយអត់មានប្រឆាំងអត់មានប្រាប់ថាវាខុសវាត្រូវអីឯងទី4នំផឹកនំស៊ីនំដើរលេងនំលេងលបែងអីទាំងអស់ហ្នឹងអាហ្នឹងសិតតែជាគ្រោះថ្នាក់ហើយអាហ្នឹងលក្ខណៈរបស់មិត្តមិនល្អ4យ៉ាងឥឡូវសុំទៅមួយទៀតលក្ខណៈរបស់មិត្តល្អវិញនេះជួយទុកតរៈបបាបបិនអីនឹងគឺថាមានឧបការៈប្រឹងប្រែងជួយឧបត្ថម្ភទី2រួមសក់រួមទុកពេលគ្រោះថ្នាក់ពេលភ្លើងឆេះផ្ទះពេលមានរឿងមានហាវអីមកអោមកស្មាធ្លាប់ជួបញោមម្នាក់ដែលគាត់ភ្លើងឆេះផ្ទះទៅគាត់រស់ស៊ីម្រេចដល់ភ្លើងឆេះផ្ទះទៅមិត្តភក្តិដែលធ្លាប់រស់ស៊ីជាមួយនឹងអើខ្ចីលុយអើខ្ចីលុយនឹងអត់តែមានយកស្អីទៅប្រចាំហ៎យករហូតបានអ្នកនឹងងើបឡើងវិញអាហ្នឹងមិត្តនឹងពិបាកមែនទែនអារួមសក់រួមទុកហ្នឹងហើយទី3មិត្តណែនាំប្រយោជន៍ឲ្យយោមានអាហារូបករណ៍អូបើកមុខរបរនេះចំណេញយោមើលទៅមានឱកាសធ្វើនេះបានចម្រើនអីចឹងប្រាប់គ្នាអត់កំណាញ់តែម្នាក់ឯងឯងចែករំលែកហើយទី4ចេះឈឺឆ្អាលមិនមើងភ្នែកទេឃើញគ្នាពិបាកឃើញគ្នាទុកហើយយើងក្នុងនាមជាមិត្តនឹងយើងជួយអញ្ចឹងការរាប់អានមិត្តភ័ក្ដិនឹងអ្នកខ្លះរាប់អានដោយចិត្តស្មោះត្រង់ចេះជួយ
្នាទៅវិញទៅមកមានពេលមានទុក្ខធរៈអីចឹងទៅអាហ្នឹងល្អប៉ុន្តែអ្នកខ្លះទៀតរាប់អានហ្នឹងសម្លឹងមើលផលប្រយោជន៍អីត្រឡប់មកវិញឯងអញ្ចឹងទៅគប់ទៅគួរនឹងនៅពេលដែលអ្នកនឹងមានប្រយោជន៍សម្រាប់ខ្លួនដល់ពេលអ្នកនឹងអស់ប្រយោជន៍សម្រាប់ខ្លួនទៅលែងរាប់អានណាអាហ្នឹងមនុស្សមិនសូវល្អប្រមាណទេអញ្ចឹងយើងទម្លាប់ថាបើយើងរាប់អានយើងរាប់អានដោយសុទ្ធចិត្តយើងជួយគ្នាទៅវិញទៅមកមានទុក្ខធរៈអីយើងហ៊ានលះបង់ពេលវេលាកម្លាំងកាយកម្លាំងចិត្តជួយគ្នាទៅវិញទៅមកអវិជ្ជាធម្មតាទេនៅពេលដែលយើងមានទុក្ខធរៈយើងពឹងពោរគ្នាគេពឹងយើងយើងពឹងគេប៉ុន្តែក្នុងចិត្តហ្នឹងមិនមែនគ្រាន់តែដើម្បីបានប្រយោជន៍ប៉ុណ្ណឹងទេអាហ្នឹងយើងជាមនុស្សមិនស្មោះត្រង់ហើយរាប់ការរាប់អានហ្នឹងមិនបានយូរទៅមកខាងទៀតមិត្តភ័ក្តិរបស់យើងហ្នឹងគង់តែដឹងថាយើងជាមនុស្សប្រភេទណាហើយគង់តែមិនអាចសហការគ្នាបានយូរអង្វែងទេបើយើងជាមនុស្សប្រភេទហ្នឹងអញ្ចឹងបើយើងរាប់អានមនុស្សយើងរាប់អានដោយស្មោះត្រង់សុចរិតជួយគ្នាទៅវិញទៅមកអាហ្នឹងរាប់អានបានយូរអនុមោទនានៅកន្លែងណាក៏មានរឿងដែរនៅថាបានរត់ឯកជននៅផ្ទះនៅវត្តស្អាតតែមានរឿងពុទ្ធលោកលើកយកមូលហេតុដែលនាំឲ្យឆ្លោះគ្នានឹងមាន6ទី1ខឹងប្រកែខឹងឲ្យគុំទុកមើលខឹងឆាប់បាត់អត់អីប៉ុន្តែខឹងឲ្យចាំមើលអញរកពេលណាដាក់វាម្ដងអានឹងឆ្លោះហើយឲ្យតែមានអ្នកប្រកែខឹងមិនសូវបានសក់ទេទី2ចំណែនហើយកំណាញ់ឃើញគេល្អជាងបន្តិចឃើញមេស្រឡាញ់បន្តិចឃើញគេស្គាល់អ្នកនឹងច្រើនជាងបន្តិចបានឡើងប្រាក់ខែបន្តិចតាំងហើយក្មួលខ្មាញ់មិនគុំបានមកអញបានទៅតាវីអីចឹងមេមិនក៏ឃើញតាវីមិនឃើញអញផងអីចឹងទៅចាប់ដើមមកវានឹងវាគ្មានគ្រាន់បើអីទេវាគ្មានប្រកែជាងអញអីប្រមាណទេអីចឹងចាប់ផ្ដើមមានបញ្ហារកម្មផ្លូវចិត្តចឹងតែមានអាចំណែនមេរោគចំណែនហ្នឹងឆ្លោះគ្នាហើយកំណាញ់គឺថាបានមកតែអញទេទៅហូបអីហ្នឹងគឺថាគេប៉ាវរហូតម្ដងគេឯងមិនដែលចេញស្ងៀមចឹងទៅអាកំណាញ់ហ្នឹងក៏នាំឲ្យឆ្លោះគ្នាដែរទី3គឺថាលក្ខពុតឲ្យមិនទទួលកំហុសទេកំហុសវិញគឺថាអញត្រូវរហូតរបស់គេខុសរហូតអាហ្នឹងក៏នាំឲ្យឆ្លោះគ្នាដែរទម្លាក់កំហុសឲ្យអ្នកដតីនៅលាក់ពុតបុតខ្លួនឯងហើយទី4ហ្នឹងគឺទៅលោបលន់ចង់បានតឯងបើរស់ស៊ីវិញគេចំណេញស៊ីខ្សែលើគេអាហ្នឹងគេស្អប់ហ่าថ្ងៃក្រោយគេលេងរស់ស៊ីជាមួយគេឃើញមុខគេស្អប់យោហ្មងអាហ្នឹងចង់បានចំណេញតែម្នាក់ឯងហ្នឹងទី6រមិលគុណឲ្យមើងងាយគេខំជួយចងងប់ចុងក្រោយបានទោះទៅវិញចុងក្រោយនិយាយដើមគេចុងក្រោយវត្តកតុយដាក់គេចុងក្រោយបំបត្តិគុណគេចោលចឹងទៅហើយមើលងាយទេវាគ្មានស្អីទេប៉ុន្តែផ្ទុយទៅវិញបើថាគេជួយយើងតិចតួចអីយើងនៅអរគុណគេទៅលើកមកនិយាយទៅជួបគេអរគុណគេទៅអាហ្នឹងល្អមែនទេហើយទី6មានអ្នករឹងត្អឹងហើយមិនចេះស្ដាប់អ្នកដតីឯងអាហ្នឹងមានតែអញកំណត់អញត្រូវមានណាល្អជាងអញអាហ្នឹងធ្វើការមួយគ្នាមិនចោះទេឆ្លោះគ្នាហើយអញ្ចឹងបើចង់ឆ្លោះគ្នាមានទាំង6ហ្នឹងមកខឹងឲ្យគុំទុកចំណែនផងកំណាញ់ផងលាក់ពុតឲ្យមិនទទួលកំហុសទេលោបលន់ចង់បានតែមុខមាត់ម្នាក់ឯងរមិលគុណមើងងាយគេខំជួយឲ្យរមិលគុណមើងងាយគេហើយទីចុងក្រោយគឺថាមានអ្នករឹងត្អឹងមិនចេះស្ដាប់គេកាលណានៅក្នុងស្ថាប័នហ្នឹងសម្បូរមនុស្សលក្ខណៈអញ្ចឹងมันបានសក់គេឆ្លោះគ្នាហើយបើចង់កុំឲ្យឆ្លោះគ្នាត្រូវកាត់បន្ថយអារឹសគល់ឆ្លោះគ្នានឹងចេញទៅអាហ្នឹងមិនសូវឆ្លោះគ្នាហើយបានការងាររីកចម្រើនហើយរស់នៅធ្វើការមួយគ្នាបានសេចក្តីសុខអរគុណច្រើនសម្រាប់មនុស្សសាមញ្ញជនយើងអ្នកណាក៏ចេះខឹងដែរពួកខឹងតិចខឹងច្រើនតាមសមត្ថភាពដែលបានអប់រំចិត្តរបស់យើងនឹងបានកម្រិតណា
vậy dương ai cài bán bờ sân chỉ dương đăng thà dương chơi chài chén rồi vụ chơi chài khăn chén tới về thua dương mình thoải mái chất mua máy bờ tạm buồn pet đã nâng cao tới chừng người kèm bè đốn rồi còn hồ đọc khăn về khác lại cho xài chiêm cụ của bà slap của miền này chính tôi là dương rẻ xa chặt nó ngày bàn bờ bờ đào về bề tế cầm hắn chỉ chọn dương đốt tầng chất đốt tầng cài bờ dương ấy chập chả ấy chập slap tiệt phong chẳng phải tôi là thà từ tu sửa thà cầm hắn và mình là ó hỡi thợ miền thành tây ấp thốn thà rương rải không gì vật nắng về miền bề khác bàn đổi chất về miền bề khác bàn đổi chất để chẳng chạy ấp thốn thành chẳng ai gì vật nắng về chẳng hãy thấy trái ăn áo dục dừa khi nhiệt vừa khóc to mà đỏ mà cá cùng chập cùng ho ô tầm ná rút cột thà chuẩn phần lịch khi nè ăn áo dục dừa là chia sải lịch đó rương na đại về hù thà hai nước cùng sơn xóm rương xóm cái đại hai chờn về nè khá tới chú chất xóm hướng cái đại hai bị muôn màu cái đây cái thà rút cái rương ấy đại về mình sơ thở chất nắng chế tập bổn mẫu màu hay bổn mẫu máu với cái đại hại đặc luôn dương nương ai chẳng tôi đã liền lịch là hay mà cho nói tiếc nó cứ miên bản nhà xoay nhiều lần pi cà bớt này chỉ vật tha chỉ vật nắng với tai anh ta chụp riêng là o khla mình là o khla riêng kia sờ sờ khla nền tiệt khla sọc khla tục khla chụp khla rọt khla chỉ vật nắng với mình ai chỉ phật bàn nè ná có chụp riêng chẳng chẳng đài chẳng miền tháng năm và màn khóp nâng đã màu tới thưa ở cầm hăng nâng về hiện xe miền tăng bị tháng năm khăn tây miền tăng bị tháng năm ọt ao vì miền tăng bị tháng năm cùng sát đài bông phía rừng chá cháu ta vì miền tăng bông phía cháu lấy dơ chì mê riêng vẫn là cùng spi mà chờn về hay miền tăng bị tháng năm bởi nhà chìa ba chân ngư cầm hăng nâng tới nâng dương thu sát đài là dương đọt luôn anh ở trên bị phát lương cầm hẳn nắng lương cầm hẳn mình sẽ bán đọt dương dương của bạn sọc này anh mua tình yêu.